យល់ទេកណ្ដាលគុណចាស់ញាតិញោមជ្រាបយល់ទេបដិសេធទៅបដិសេធជីវិតយ៉ាងសាមញ្ញធម្មតាមានភរិយាស្វាមីកូនប្រុសស្រីទាសាទាស្រីមានគោក្របីដីធ្លីស្រែចម្ការនឹងថាជីវិតរបៀបនឹងមិនអាចចម្រើនសតិប្បដ្ឋានបានទេអាហ្នឹងដែរវានាំឲ្យកើតគំនិតថាដើម្បីចម្រើនធัวចន្ទពោះគឺវិបស្សនានឹងបានគឺទាល់តែឲ្យខុសពីនឹងមកបើថានៅផ្ទះតែឈប់នៅផ្ទះទៅមានភរិយាស្វាមីអីក៏ត្រូវផ្ដាច់គ្នាទៅកូនចៅអីក៏លះបង់ទៅឈប់ធ្វើស្រែចម្ការគោក្របីអីគឺថាមកជាអ្នកមានសិល10អីចឹងទៅឬសិល8អីទៅនៅតូបនៅទីកន្លែងអីចឹងទៅអានឹងទៅចម្រើនវិបស្សនាបានអញ្ចឹងសួរលោកគ្រូថាមិនឲ្យមកនៅអញ្ចឹងទេហ៎លោកគ្រូមិនមែនចង់ថាមិនឲ្យមកនៅទេដាក់បានទេអញ្ចឹងរឿងមកនៅតាមអធិស្ស្រ័យតាមចំណងចំណូលចិត្តពាក្យថាអធិស្ស្រ័យគឺបានប្តីថាមានការសន្សំនៅសណ្ដានមកអាស្រ័យចំណងចំណូលចិត្តនឹងធ្ងន់នៅលើការរស់នៅរបៀបណាអធិស្ស្រ័យតែទៀតនឹងគឺវាមានចំណងចំណូលចិត្តដែលជាគ្រឿងសន្សំក្នុងសណ្ដាននៃចិត្តមកនឹងវាអាស្រ័យវាធ្ងន់អធិណាទៀតវាធ្ងន់នៅក្នុងរឿងអីទម្លាប់ចំណូលចូលចិត្តការប្រព្រឹត្តការរស់នៅយ៉ាងណាជាបព្វជិតឬក៏នៅជាកិរិយាវេះអីនឹងយ៉ាងណាអានឹងហៅថាអធិស្ស្រ័យឬអធិស្ស័យអធិស្យៈនឹងអានឹងមានហាមឃាត់អីទេកំថាត្រឹមតែថាមកបួសធ្វើតូបធ្វើអីសិល8សិល10អីថាខុសទៅបួសជាភិក្ខុសាមណេរហ្នឹងមានខុសអីរឹតតែល្អត្រឹមត្រូវតាចុះដែលមិញថាមិញមិញដែលមិញមិញថាចេះថានៅក្នុងជីវិតធម្មតានឹងចម្រើនវិបស្សនាអត់បានតើតែមកធ្វើអញ្ចេះបានចម្រើនបានអានឹងតើដែលចង់និយាយស្ដាប់បានទេចឹងចឹងហ្នឹងដែលចង់និយាយចឹងហ្នឹងរៀបចំជីវិតនឹងឲ្យខុសពីប្រកដីហ្នឹងគឺវានៅត្រង់សេចក្តីប្រកាន់នេះទេព្រោះរឿងជីវិតធម្មតាដោយបរមត្ថធម៌វាគ្មាននរណារៀបចំបានទេវាដោយហេតុបច្ច័យទៅរហូតតែទាំងអស់ហ្នឹងប៉ុន្តែក្នុងទីនេះវាមានសេចក្តីប្រកាន់កើតឡើងនៅក្នុងរឿងការចម្រើនវិបស្សនានោះដូច្នេះអញ្ចឹងគឺត្រូវតែធ្វើឲ្យផ្លែកខុសអំពីជីវិតធម្មតាហ្នឹងទៅចម្រើនវិបស្សនាបានដូច្នេះអញ្ចឹងយល់ថាជីវិតធម្មតារបស់អ្នកដែលមានភរិយាស្វាមីកូនប្រុសស្រីទាសាទាស្រីគោក្របីដីធ្លីស្រែចម្ការទាំងដែលកំពុងធ្វើកិច្ចការងារទាំងអស់ហ្នឹងគឺមិនអាចចម្រើនវិបស្សនាបានទេហ្នឹងហើយដែលឈ្មោះថារៀបចំជីវិតឲ្យខុសប្រក្រតីណាដើម្បីចម្រើនវិបស្សនាបើថាមកដើម្បីត្រឹមតែធ្វើសិលដើម្បីធ្វើសមាធិអីគឺអត់ទេអត់មានថាអីទាំងអស់អត់មានតោះអីអត់មានខុសអីទេពីព្រោះអារឿងហ្នឹងវានៅក្នុងសេចក្តីសម្គាល់ថាមានខ្លួនហើយអាហ្នឹងវាតាមការប្រកាន់តាមការចាត់ចែងទៅចាំដល់ពេលណាដែលមានវិបស្សនាអាហ្នឹងទៅមានការលះសេចក្តីប្រកាន់ហ្នឹងអាហ្នឹងចាំដល់ពេលណាដែលមានវិបស្សនាអាហ្នឹងគឺថាវិបស្សនាហ្នឹងរមែងលះសេចក្តីប្រកាន់ហ្នឹងប៉ុន្តែដល់ទៅមានបំណងដើម្បីនឹងចម្រើននៅវិបស្សនាដើម្បីលះសេចក្តីប្រកាន់ថាតួខ្លួននោះ
វាស្រាប់ទៅជាតាំងទូខ្លួនចម្រើនវិបស្សនាដដែលរៀបចំដើម្បីចាត់ចែងយ៉ាងនេះឲ្យវិបស្សនាកើតរៀបចំទាំងពេលវេលារៀបចំទាំងអារម្មណ៍ទាំងអីហើយស្អីអ្នករៀបចំហ្នឹងមិនទូខ្លួនយើងហើយថាវិបស្សនាដើម្បីមិនមានសត្វបកលទូខ្លួនហើយជាបើនៅតែទូខ្លួនអ្នកចាត់ចែងវិបស្សនាទៅអញ្ចឯងរហូតតើតែនៅមានកំពូលនៃកុសលឯណាមកទៀតមកលះអានឹងទៅបើវាជាប់ត្រឹមវិបស្សនាហ្នឹងទៅហើយនោះហើយបើវិបស្សនាដែលនៅតែខ្លួនយើងអ្នករៀបចំចម្រើនវិបស្សនាដូចជាអ្នកធ្វើខ្លួនយើងអ្នកប្រកាន់ខ្លួនធ្វើសិលប្រកាន់ខ្លួនយើងអ្នកធ្វើសមាធិធ្វើបុណ្យអីអីថាហ្នឹងចុះវានៅមានកំពូលនៃកសោមួយទៀតសម្រាប់លះអតិរិយប្រកាន់ហ្នឹងដល់ទៅកំពូលនៃកសោទៅហើយវានៅតែមានខ្លួនអ្នកចាត់ចែងដដែលអញ្ចឹងតើវានៅមានកសោអីទៀតទេដើម្បីយកមកលះអាហ្នឹងនោះថាទេវានៅមានអរិយមគ្គហ្នឹងបានតែអស់ហើយសោតាបត្តមគ្គហើយសោតាបត្តមគ្គកើតមកពីណាវាកើតមកពីការចម្រើនសតិប្បដ្ឋានហ្នឹងយ៉ាងត្រឹមត្រូវអប្រំវិបស្សនាហើយចុះបើវាអត់មានចាប់ឋានវិបស្សនាត្រឹមត្រូវទៅហើយនោះតែយើងនឹងត្រូវមានវិធីអីចម្រើនសោតាបត្តមគ្គដោយអត់អប្រំចាប់ឋានវិបស្សនាទៀតម្ល៉េះហើយទីបំផុតវាអត់មានអីដើម្បីនឹងលះសេចក្តីប្រកាន់ថាមានខ្លួននឹងបានទេអត់មានវាមានតែសេចក្តីយល់ច្រឡំថាខ្លួននឹងបានធ្វើយ៉ាងនេះបានធ្វើយ៉ាងនោះខ្ពងខ្ពស់យ៉ាងនេះខ្ពងខ្ពស់យ៉ាងនោះហើយក៏កើតឆានរិយគៈត្រេកអរនឹងការបានសង្កតៈធម៌ហ្នឹងណាវាអត់ប្រព្រឹត្តទៅដើម្បីត្រេកអរត្រង់ដែលអត់មានខ្លួនតាមនៅក្នុងសតិប្បដ្ឋាន4ហ្នឹងវាអត់ដែលបានជួបប្រទេសរសជាតិត្រង់កន្លែងណាគេថាខ្លួនមិនមានសំបីសិលសំបីសមាបត្តិ8សំបីគុណធម៌ខ្ពងខ្ពស់អីអីក៏មិននៅជាប់ប្រកាន់ថាជារបស់ខ្លួនទៀតដែរព្រោះរបស់ទាំងអស់ហ្នឹងមិនបានស្មើប្រសើរនឹងសតិប្បដ្ឋាន4ដែលអាចនាំខ្លួនឲ្យរួចផុតចាកអំពីសង្ខារធម៌នោះវាមិនដែលបានដឹងរសជាតិនឹងទេមិនអាចជួបប្រទេសបានទេពីព្រោះវានៅតែក្នុងការតាំងតួខ្លួនអ្នកចាត់ចែងរៀបចំគ្រប់កុសលធម៌ទាំងអស់ទៅហើយនោះនឹងខ្ញុំកណ្ដាលខ្ញុំបាទនឹងវេញពន្យល់ពីលោកអ្នកសួរនៅក្នុងការអប់រំចម្រើនស្ថាបឋានវិបស្សនាព្រឹកមិញក៏លោកសម្បត្តិសាក់សួរដែរនៅក្នុងប៉ុស្តិ៍វិទ្យុមែនទេដែលសម្ដែងនៅអូស្ត្រាលីនៅទីក្រុងអាដេឡេដនឹងសាកសួរនៅក្នុងរឿងឧបាយចឹងដែរដើម្បីចម្រើនស្ថាបឋានវិបស្សនាហ្នឹងហើយកន្លះម៉ោងព្រឹកមិញបញ្យល់ពីរឿងហ្នឹងពីរឿងស្ថាបឋានហ្នឹងចឹងដូច្នេះចំពោះសេចក្តីនេះល្អណាស់រឹតតែសួររឹតតែល្អហើយរឹតតែស្ដាប់ក៏រឹតតែល្អរឹតតែសម្ដែងក៏រឹតតែល្អរឿងស្ថាបឋានវិបស្សនាព្រោះទិសដៅតែមួយគត់សម្ដីយើងសិក្សាប្រពុតវចនៈដីច្រើនយ៉ាងណាយ៉ាងណាក៏ដើម្បីជាឧបការៈដល់ស្ថាបឋានបដិបត្តិនេះដែរចឹងកណាគុណចាស់ជ្រាបទេណាជ្រាបតើវិបស្សនាដែលដឹងគឺដឹងច្បាស់នៅអ្វីណាវិបស្សនាដែលដឹងច្បាស់គឺដឹងជីវិតជាប្រកដីធម្មតាហើយជីវិតជាប្រកដីធម្មតាមានអីខ្លះមានកុសលធម៌មានអកុសលធម៌មានអព្យាកតធម៌ដែលជាលោកិយៈនោះណាព្រោះទៅជាធម្មតាជាអារម្មណ៍របស់វិបស្សនានឹងជីវិតធម្មតាទោះជានៅក្នុងសេចក្តីប្រកាន់ថាមានខ្លួនជាអ្នកចាត់ចែងរៀបចំធ្វើអីក៏ដោយតែទីបំផុតសេចក្តីសម្គាល់ថាមានខ្លួននិងមានវត្ថុជារបស់ខ្លួននឹងក៏ត្រូវតែសាបសូន្យទៅ
ត្រូវអស់ទៅដោយសារអីដោយសារការចម្រើនកុសលឆ្នាក់ស្ទឹកឋានវិបស្សនានឹងឯងនឹងហើយចុះបើជីវិតជាធម្មតាជីវិតជាធម្មតានេះដែលមានការប្រព្រឹត្តទៅដោយកុសលដោយអកុសលដោយអព្យាក្រឹតនឹងមិនអាចដើម្បីជាទីតាំងនៃសតិរលឹកទេនោះតើឈ្មោះថាបានដឹងជីវិតធម្មតាទេអត់ទេនឹងកណ្ដាលគុណចាស់ចាំចេះចាំថាព្រះសម្មាសម្ពុទ្ធសម្ដែងមហាសតិប្បដ្ឋានសូត្រនិងប្រសូតដល់ច្រើនទៀតគឺព្រះអង្គទ្រង់សម្ដែងពីសភាវៈពិតក្នុងជីវិតយ៉ាងសាមញ្ញធម្មតាឲ្យជាទីតាំងនៃសតិប្បដ្ឋាន4នឹងចាំអញ្ចឹងចុះទេនឹងដើម្បីអីដើម្បីកុំឲ្យជាមានការគិតរៀបចំតាំងតួខ្លួននឹងធ្វើអារម្មណ៍ឲ្យវិបស្សនារៀបចំគឺថាតាំងតួខ្លួននឹងឯងបង្កប់វិបស្សនាបង្កប់វិបស្សនានោះផងរៀបចំធ្វើអារម្មណ៍ឲ្យវិបស្សនានោះផងដើម្បីឲ្យវិបស្សនាដឹកនឹងត្រូវរៀបចំអារម្មណ៍នឹងយ៉ាងនេះយ៉ាងនេះធ្វើយ៉ាងនេះយ៉ាងនេះគឺតលមានរបៀបរៀបចំអារម្មណ៍ឲ្យវិបស្សនាហើយស្អីដែលជាអ្នករៀបចំនឹងសក្កាយចិត្តៈណាចឹងសក្កាយចិត្តៈទោះជាមិនដឹងថាសក្កាយចិត្តៈក៏ដោយប៉ុន្តែអានឹងឯងគឺសក្កាយចិត្តៈនោះហើយក្នុងការដែលចាប់ចែងដើម្បីឲ្យវិបស្សនានឹងឯងដឹងក្នុងពេលនេះដឹងក្នុងកន្លែងនេះដឹងថ្មនេះដឹងចំពោះអារម្មណ៍នេះនឹងគឺសក្កាយចិត្តៈនឹងគឺសេចក្តីប្រកាន់ដែលមានខ្លួននឹងបើមិនមានសក្កាយចិត្តៈនឹងទេរឿងអារម្មណ៍របស់វិបស្សនាដែលមានជាប្រក្តីធម្មតាក្នុងជីវិតនោះមិនក៏មិនដឹងវិបស្សនានឹងដូចជាចិត្តឃើញចិត្តឮធម្មតាសំដីនៅក្នុងវិស័យជាការវាធ្វើស្រែចម្ការលក់ដូរចំនួនជួញប្រែមានបត់មានភារកិច្ចអីហ្នឹងមានរូបមានសម្លេងមានក្លិនមានរសមានផាត់ផាត់ពាក់ហើយកំពុងធ្វើទៀនមានសភាវៈកើតនៅពេលធ្វើទៀនកំពុងទទួលភ្ញៀវកំពុងនិយាយស្អីសពគ្រប់ហ្នឹងសភាវៈទាំងអស់ហ្នឹងមិនក៏វិបស្សនាអត់ដឹងតាមពិតវិបស្សនាដែលពិតពិតគឺត្រូវដឹងសភាវៈហ្នឹងឯងហើយដល់ទៅមិនមែនជាវិបស្សនានេះនៅក្នុងសេចក្តីប្រកាន់ថាមានតួខ្លួនហ្នឹងគឺសកាយតិថិហ្នឹងអ្នកចាត់ចែងដើម្បីធ្វើយ៉ាងនេះដើម្បីដឹងយ៉ាងនេះយ៉ាងនេះដោយចាត់ទុកថានឹងគឺវិបស្សនាតែតាមពិតអត់មែនជាវិបស្សនាទេវិបស្សនាអត់មាននៅក្នុងអំណាចការបង្កប់វិជ្ជាចាត់ចែងនៃសត្វបុគ្គលទេពីព្រោះវិបស្សនាវាមានតួនាទីដើម្បីកម្ចាត់បងនៃសេចក្តីប្រកាន់ថាសត្វបុគ្គលតួខ្លួនមានរឿងអីទៅវិបស្សនានៅក្រៅអំណាចការចាត់ចែងនៃសេចក្តីប្រកាន់តួខ្លួនវាអត់ទៅរួចទេវិបស្សនាប្រៀបបីដូចជាបលិសចាប់ចោលហើយបលិសណាទៅធ្វើតាមអំណាចចោលប្រកបយ៉ាងនេះប្រកបយ៉ាងនោះរត់ទៅមុខចោលហាមនឹងចាប់ហើយទៅធ្វើតាមចោលសកយតិធិដូចចោលទៀតហើយយើងអត់ដឹងយើងប្រកបចោលឲ្យទៅចាប់ចោលធម្មតាចោលវាមិនដែលចាប់ខ្លួនឯងទេវាមានតែចោលប្រកាន់គេទៅវិញណានេះខូចចេះអ្នកនោះខូចចុះតាមពិតទៅសកយតិធិចោលប្រកាន់សតិប្រធានលេខ1ទៀតថាសតិប្រធានហ្នឹងដែលមានការដឹងជីវិតយ៉ាងសាមញ្ញធម្មតានៅក្នុងវិស័យមានប្តីប្រពន្ធមានក្រុមគ្រួសារកូនចៅកូនក្បីទាសាទាសីធ្វើកិច្ចការងារទាំងយប់ទាំងថ្ងៃហ្នឹងណានឹងគឺណែខ្ជិលណាតម្រន់ណាតំអកណាស្រាលណាលេងលេងធូធូណា
សកាយតិថិហ្នឹងចោតទៅលើស្ទេបឋានហ្នឹងចោតថាធូធូលេងលេងគ្មានចម្រើនគ្មានប្រឹងគ្មានប្រែងអីទេមកពីអីបានជាសកាយតិថិហ្នឹងចោតទៅលើស្ទេបឋានមកខ្លាំងម្ល៉េះពីព្រោះសកាយតិថិហ្នឹងវាជាសត្រូវរបស់ស្ទេបឋានវាជាសត្រូវរបស់ស្ទេបឋានឲ្យតែថាស្ទេបឋានមានកម្លាំងហ្នឹងមុខទៅកញិចវានឹងឯងដល់អញ្ចឹងគឺថាវានឹងវាប្រឹងវាប្រឹងចោតវាប្រឹងមូលបង្កាច់សតិប្រាថានឹងដែលប្រព្រឹត្តទៅដើម្បីកំចាត់បងសកាយតិថិហ្នឹងជ្រាបទេអញ្ចឹងណាទៀតនឹងការប្រព្រឹត្តទៅដើម្បីតាំងតួខ្លួននេះមានជាតារាតាំងតែពីដំបូងទៅមិនមានបាត់មិនមានស្ងាត់មិនមានស្ងប់អីសោះតាំងតែអំពីសម្គាល់តែខ្លួននឹងបានលុយក៏អានឹងបានប្រាក់ក៏តែអានឹងបានប្រពន្ធបានកូនក៏តែអានឹងហើយសេចក្តីសម្គាល់តែខ្លួនអ្នកបាននឹងបានស្អីស្អីមករហូតរហូតដល់ទៅធ្វើធัวហើយក៏អាមុខវានឹងតដែលនឹងប៉ុន្តែប៉ុណ្ណឹងក៏នៅតែមិនដឹងថាអានឹងវាជាចោលអត់ដឹងពីព្រោះរឿងនឹងវាធ្លាប់តែថាធ្វើអីអីដើម្បីឲ្យខ្លួនអ្នកបាននឹងតហើយដល់តែវាមិនមានខ្លួនវាមិនសុខចិត្តវាមិនដឹងជាឲ្យអ្នកណាបានដែលខំប្រឹងម្លេះម្លេះដើម្បីឲ្យតែខ្លួនបានហ្នឹងហើយហើយដល់ទៅថាមិនឲ្យមានអានឹងទៅហើយមិនដឹងជាថាឲ្យអ្នកណាអ្នកបានឥឡូវហ្នឹងគឺថាខំប្រឹងកិច្ចជិះវៀងពីកាមគុណសម្បត្តិក្នុងលោកហ្នឹងដើម្បីនឹងថាទៅធ្វើធัวហ្នឹងគឺថាមិនពេញចិត្តនឹងកាមគុណមិនពេញចិត្តនឹងសម្បត្តិក្នុងលោកមិនពេញចិត្តនឹងរឿងនៅគ្រប់គ្រងផ្ទះអីហ្នឹងប៉ុន្តែរឿងហ្នឹងវានៅក្នុងសេចក្តីពេញចិត្តនឹងខ្លួនឯងដើម្បីជាអ្នកបាននៅធัวតម្លៃផ្សេងផ្សេងរហូតដើម្បីឲ្យខ្លួនឯងហ្នឹងអស់កិលេសឲ្យខ្លួនឯងហ្នឹងអស់រាគៈទោសៈមោហៈឲ្យមោហៈឲ្យខ្លួនឯងហ្នឹងអស់សេចក្តីប្រកាន់អស់សកាយៈទិដ្ឋិវិជ្ជកិឆាសិលបតប្រាមាសៈឲ្យខ្លួនឯងហ្នឹងគឺអស់កិលេសទាំងអស់ដើម្បីឲ្យខ្លួនឯងបានអ្នកផលបានព្រះនិព្វានដើម្បីឲ្យខ្លួនហ្នឹងបាននិព្វានវានៅដើម្បីខ្លួនឯងរហូតអញ្ចឹងហើយអាខ្លួនឯងហ្នឹងដើម្បីឲ្យបានហ្នឹងវាតាំងតែពីដើមមកវាតាំងតែអំពីកើតមកហ្នឹងដើម្បីឲ្យខ្លួនបានលុយបានកាក់តាំងតែពីតូចហ្នឹងមករហូតនៅតែអញ្ចឹងគឺមុខវាតដែលហ្នឹងគឺសកាយតិដ្ឋិហ្នឹងហើយអាហ្នឹងវាជាសត្រូវនៃសតិប្បដ្ឋានសតិប្បដ្ឋានគឺសតិប្បដ្ឋាន4គឺជាឈ្មោះនៃសតិចេតសិកណាទៀតពាក្យថាសតិប្បដ្ឋាន4ដែលសម្ដែងព្រះសម្មាសម្ពុទ្ធសម្ដែងចាប់តារោសតិប្បដ្ឋានណាគឺជាឈ្មោះនៃសតិប៉ុន្តែសតិប្បដ្ឋានណាជាពហុវចនៈហ្នឹងដែលសតិនឹងមានច្រើនហ្នឹងមកពីអីមកពីអារម្មណ៍ច្រើនដែលសតិនឹងច្រើនមកពីអារម្មណ៍នឹងច្រើនដូចជាពួកកាយមកពួកទៅពួកវេទនាមកពួកទៅពួកចិត្តមកពួកទៅពួកធម៌មកពួកទៅបានទៅទៅជាមានសតិនឹងដល់ទៅ4ហ្នឹងហើយប៉ុន្តែដោយអត់តែមួយទេគឺមគ្គដោយសេចក្តីណាមគ្គគឺថាជាផ្លូវអេកាយណៈមគ្គគឺផ្លូវតែមួយតែប្រថានឹង4ក៏ដោយប៉ុន្តែជាផ្លូវតែមួយប្រទៅដើម្បីព្រះនិព្វានណាហើយសតិប្រថាន4នឹងដោយសារអារម្មណ៍ច្រើនសតិនឹងក៏
មានការរលឹកដឹងនៅអារម្មណ៍ណាហើយអារម្មណ៍នោះកន្លងទៅសតិហ្នឹងក៏ជាសង្ខារធម៌រលត់ទៅដែរមិនមែនរលត់តែអារម្មណ៍ទេណាសតិហ្នឹងក៏រលត់ដែរយើងគ្រាន់តែនិយាយជាប់ដៃបកគលបញ្ញត្តិថាបកគលមានប្រកបដីអប់រំចម្រើនសតិប្រឋានប៉ុន្តែតាមពិតនោះដែលថាបុគ្គលហ្នឹងក៏គូទួសតិនេះឯងសតិប្រឋាន4ហ្នឹងឯងហើយសតិប្រឋាន4ជាបុគ្គលទេជាយើងទេឥឡូវចាំខ្ញុំសម្ដែងពីអារម្មណ៍ដើម្បីជំនួយស្មារតីពុនចាស់ញាតិខ្ញុំនៅក្នុងគម្ពីរមហាបឋានគម្ពីរទី7នៃព្រះអភិធម្មក្នុងអារម្មណបច្ច័យព្រះអង្គសម្ដែងដោយបញ្ហាវិរៈមាន9បញ្ហាវិរៈដូចជាកុសលោធម្មោកុសលសៈធម្មសៈអារមណបច្ចយេនបច្ចយោតកុសលកុសលធម៌ហ្នឹងជាបច្ច័យនៃកុសលធម៌ដោយអំណាចអារមណបច្ច័យហ្នឹងនឹងបញ្ហាវិរៈទី1ប៉ុន្តែដែលមាន9គឺកុសលនឹងជាបច្ច័យនៃអកុសលដោយអរមណបច្ច័យកុសលជាបច្ច័យនៃអព្យាក្រឹតដោយអរមណបច្ច័យកុសលដែលជាបច្ច័យនឹង3ទៅហើយអកុសលជាបច្ច័យ3ដែរអកុសលធម៌នឹងជាបច្ច័យនៃអកុសលធម៌ដោយអរមណបច្ច័យអកុសលធម៌ជាបច្ច័យនៃកុសលធម៌ដោយអរមណបច្ច័យកុសលធម៌ជាបច្ច័យនៃអព្យាកតធម៌ដោយអរមណបច្ច័យណាអកុសលធម៌ណាជាបច្ច័យនៃអកុសលអកុសលជាបច្ច័យនៃកុសលអកុសលជាបច្ច័យនៃអភិយកតៈ3ទៀតទៅហើយអភិយកតៈអភិយកតៈជាបច្ច័យនៃអភិយកតៈនឹងដោយអរមណបច្ច័យអភិយកតៈជាបច្ច័យនៃកុសលអភិយកតៈជាបច្ច័យនៃអកុសលវាមាន9បញ្ហាវិរៈតែឥឡូវយើងគ្រាន់តែសិក្សាបន្តិចទៅស្ដាប់បន្តិចទៅមិនជាកត់សរសេរអីទេមិនជាហៅឲ្យកត់សរសេរអីទេគ្រាន់តែលើកយកមកពន្យល់នៅក្នុងរឿងសតិប្បដ្ឋានបរិបត្តិនេះគណនៅក្នុងកុសលោធម្មោកុសលសៈធម្មសៈអារមណបច្ចយេនបច្ចយោតែកុសលធម៌ជាបច្ច័យនៃកុសលធម៌ដោយអារមណបច្ច័យនឹងមាននៅក្នុងបញ្ហាវិរៈទី1នឹងមាន10ចំណុចព្រះអង្គទ្រង់ការសម្ដែងណាទេនៅក្នុងព្រះអភិធម្មបេដកលេខ94នឹងមាន10ចំណុចនៅក្នុងបញ្ហាវិរៈទី1ហ្នឹងទី1ក្នុងចំណុចទី1ហ្នឹងទានណង្គតធ្វាសីលំសមាធិយត្វាអបោសដ្ឋកម្មង្គកត្វាតੰបច្ចវេកតិនឹង10ប្រែណាយើងមើល10ប្រែគឺបុគ្គលជាអ្នកបានឲ្យនៅទានធ្វើទានជាអ្នកបានសមាទាននៅសិលបានធ្វើនៅឧបោសថកម្មហើយពិចារណានៅកុសលនោះទានហ្នឹងតតថ្លាគេថាបានឲ្យនៅទានឲ្យរួចហើយទានហ្នឹងសីលំសមាទិយត្វាបានសមាទាននៅសិលសិល5សិល10អីចឹងទៅហើយឧបោសថកម្មង្គកត្វាបានធ្វើនៅឧបោសថកម្មឧបោសថ
អង្គ8អីចឹងទៅហើយតាំងបច្ចវេគតិបុគ្គលនោះឯងបានពិចារណានៅកុសលដែលបានធ្វើហើយនោះហ្នឹងក្នុងចំណុចទី1នេះចំពោះកុសលជាបច្ច័យនៃកុសលហ្នឹងដោយអារម្មណបច្ច័យកុសលនៅកន្លែងណាកុសលដែលជាបច្ច័យណាចំណុចកុសលដែលជាបច្ច័យគឺទានដែលបានធ្វើហើយសិលដែលបានសមាទានហើយឧបោសថកម្មដែលបានរក្សាហើយអាហ្នឹងកុសលណាដែលជាបច្ច័យបច្ច័យអីបច្ច័យនាំឲ្យកើតកុសលដែលទួពិចារណានេះបច្ចវេគតិនេះពិចារណានៅក្នុងកុសលដែលបានធ្វើហើយដូចជាកណាគុណម្ចាស់ពិចារណាញាតិញោមពិចារណានោះទានឲ្យបានធ្វើពីខែមុនឆ្នាំមុនពិចារណាអញ្ចឹងណាពិចារណាធ្វើទានហ្នឹងទៅហើយពិចារណាហ្នឹងមិនមែនពិចារណាដោយលោភៈទោសៈមោហៈទេគឺពិចារណាដោយកុសលដែរពីព្រោះក្នុងបញ្ហាវិរៈទី1នេះគឺកុសលោធម្មោកុសលសៈធម្មសៈគឺបច្ច័យក៏ជាកុសលហើយបច្ចយបណ្ណៈនេះណាបច្ចយបណ្ណៈធัวធัวដែលកើតពីបច្ច័យក៏ជាទួកុសលដែរហ្នឹងអកុសលក៏មានដែរអភិក្រិតក៏មានដែរប៉ុន្តែនៅក្នុងបញ្ហាវិរៈនេះគឺពិចារណាដោយទួពិចារណានឹងជាកុសលហ្នឹងពិចារណាសិលដែលបានរក្សាហើយពិចារណាអបោសតកម្មហ្នឹងតាំងបច្ចវេគតិដូច្នេះគឺនៅក្នុងអង្គធัวបើយើងសិក្សាអង្គធัวទៅទៀតទៅចំពោះការធ្វើទានរក្សាសិលហើយនឹងធ្វើបោសតកម្មអីហ្នឹងអង្គធัวវានៅក្នុងមហាកុសលមហាកុសល8ហើយចេតសិកដែលប្រកបជាមួយទៅជាង30ហ្នឹងណារួមសរុបទាំងអស់ទៅ38ទៅទាំងអស់ទៅអាហ្នឹងតួបច្ច័យតួបច្ច័យប៉ុណ្ណឹងទេហើយចុះបច្ចយបណ្ណៈបច្ចយបណ្ណៈដែលជាតួពិចារណានេះដែលកើតអំពីអារម្មណបច្ច័យនោះគឺស្អីគឺក្នុងការពិចារណានេះដោយមហាកុសល8ណាមួយដែរអញ្ចឹងគឺមហាកុសល8បណ្ឌិតចេតសិកតែ33ឯងព្រោះត្រូវវាវិរតិ3វាអបមញ្ញាចេញមកវិរតិ3វាអត់មានជាតួពិចារណាទេហ្នឹងហើយអបមញ្ញាអីហ្នឹងវាអត់មានជាតួពិចារណាទេវាខុសអារម្មណ៍អារម្មណ៍អញ្ចឹងដល់យើងសិក្សាទៅណាសិក្សាទៅគឺយើងឃើញថាតួបច្ច័យដែលជាអារម្មណបច្ច័យក៏មហាកុសល8ហើយនឹងចេតសិកដែលធ្វើទានសាសិលធ្វើបោសតកម្មនឹងហើយតួបច្ចយបណ្ណៈដែលជាតួពិចារណាក៏មហាកុសល8ហើយនឹងចេតសិកសម្យុត្តនឹងដូច្នេះយើងពិចារណាទៅលើពាក្យដែលព្រះអង្គសម្ដែងបុគ្គលបានធ្វើទានសិក្សាសិលធ្វើបោសតកម្មហើយពិចារណានៅកុសលកម្មនោះតាំងបច្ចវេគតិនឹងអ្នកណាអ្នកពិចារណាទៀតយើងនិយាយថាយើងធ្វើទានរួចទៅយើងពិចារណាហើយយើងរក្សាសិលយើងពិចារណាយើងធ្វើបោសតសិលអីសិលមិញថ្ងៃមុនអីឬក៏ថ្ងៃនេះអីឬយើងសមាធិពីព្រឹកមិញហើយអីហ្នឹងយើងពិចារណាហ្នឹងយើងមិននិយាយអញ្ចឹងយើងមិនអ្នកពិចារណាមែនទេគុណចាស់ពិចារណាមែនទេញាតិញោមពិចារណាមែនទេមែនឬមែនមែនហ្នឹងប៉ុន្តែឥឡូវនេះស្រាប់តែចេញអង្គធัวមកតួពិចារណាហ្នឹងគឺមហាកុសលនៅយើងទៀតទេអ្នកពិចារណាហ្នឹង
ហ្នឹងអញ្ចឹងទៅណានិយាយឲ្យច្បាស់ចេះគឺថាយើងនៅពិចារណាអញ្ចឹងប៉ុន្តែដល់ចេញអង្គធម៌មកបាត់យើងបាត់ទៅជាមហាកុសល8បាត់មានយើងនៅពិចារណាទៀតទេហ្នឹងដូច្នេះមហាកុសល8ដែលកើតឡើងហ្នឹងតែជាទូពិចារណាហ្នឹងគឺកើតឡើងដោយអំណាចអារម្មណៈបច្ច័យមិនកើតឯងឯងទៀតហ្នឹងអាហ្នឹងទី1ហើយចំណុចទី2ពុពេសុចិនានិបច្ចវេកតិហ្នឹងបុគ្គលពិចារណានៅកុសលធម៌ដែលបានសន្សំល្អទុកហើយដែលបានសន្សំទុកល្អហើយក្នុងកាលមុនពុពេសុចិនានិបច្ចវេកតិអាហ្នឹងគឺនៅក្នុងអត្ថកថាបានសម្ដែងថាព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងនៅកុសលធម៌ដែលបានធ្វើឆ្ងាយឆ្ងាយហើយយូរយូរហើយហើយនឹងម្យ៉ាងទៀតគឺសំដៅយកកុសលធម៌ដតីដតីក្រៅអំពីចំណុចទី1ដូចជាទី1សំដែងពីទានសិលហើយឧបោសថកម្មអីចឹងទៅប៉ុន្តែដល់ទៅពុពេសុចិនណានេះនេះបានសន្សំទុកល្អហើយនៅកុសលក្នុងកាលមុននោះគឺថាទោះជាកុសលអីក៏ដោយគោរពមេត្តាបិតាគឺជាកុសលបំរើចាស់ព្រឹទ្ធាចារ្យឬក៏នៅក្នុងការអនុមោទនាបុណ្យឬក្នុងការជូនបុណ្យឬក៏វិយាវច្ចៈឬអបយយនៈឬស្ដាប់ធម៌ឬសំដែងធម៌អីណាឬក៏ភាវនាអីដែលនៅក្នុងកាមាវិចារៈនោះណាអាហ្នឹងចូលនៅក្នុងពុពេសុចិនានេះហើយពិចារណាហើយដល់ទទួលពិចារណាគឺមហាកុសលមហាកុសល8ចេតសិក33ជាទូពិចារណាមានយើងណាអ្នកពិចារណាទេហើយការពិចារណារាល់ថ្ងៃចឹងពិចារណាមែនទេញាតិញោមចារណាជាតិមុនខ្ញុំដល់តែជាតិមុនណាក៏ពិចារណាដែរខ្ញុំធ្វើបន់បានល្អបានជាតិហ្នឹងណាខ្ញុំកើតមកមិនសូវឈឺមានកូនក៏ប្រកបដោយកលងធោពិចារណាចឹងទេណាថ្ងៃពិចារណាក្នុងពេលហ្នឹងគឺដោយសេចក្តីជ្រះថ្លាក្នុងទួកុសលហ្នឹងអញ្ចឹងគឺថានៅក្នុងពេលពិចារណាហ្នឹងក៏គឺជាកុសលតែប៉ុណ្ណោះមានបកណាគុណម្ចាស់ជាអ្នកពិចារណាផ្សេងជាមហាកុសលនឹងទៀតទេរូបមានចេះពិចារណាទេហ្នឹងហើយនៅក្នុងពេលហ្នឹងមានស្អីជាយើងដើម្បីពិចារណាក្រៅពីកុសលនឹងទៀតហ្នឹងបងសំដែងទេណាកុសលោធម្មោកុសលាសៈធម្មេសៈអារម្មណបច្ចយេណបច្ចយោសំបីអារម្មណអតីតឆ្ងាយយ៉ាងណាហើយក៏ដោយគឺនៅជាអារម្មណបច្ច័យនៃមហាកុសលឲ្យកើតក្នុងបច្ចុប្បន្ននេះបានហ៎ហើយទៀតចំណុចទី3ស្អីចំណុចទី3ព្រះអង្គសម្ដែងថាឈាននេវតហេតវាឈានណំបច្ចវេកតិបុគ្គលពិចារណានៅឈានអាថាចេះថាបុគ្គលដែលចេញចាកអំពីឈានហើយពិចារណានៅឈានឈាននេវតហេតវាគឺថាបុគ្គលដែលចេញអំពីឈានណាចេញចាកអំពីឈានបឋមឈានទុតិយឈានអីចឹងទៅឈាននឹងបច្ចវេកតិគឺបានពិចារណានៅឈានដែលចេញហើយហ្នឹងណាហ្នឹងប្រងត្រង់ថាសំដែងជាប់តាក់ទងនឹងបុគ្គលទេបុគ្គលចេញអំពីឈានបុគ្គលចេញពីឈានហើយពិចារណាឈានអ្នកណាដែលពិចារណាគឺបុគ្គលដែលចេញពីឈានហ្នឹងហើយពិចារណាឈានដែលចេញមកពិចារណាហ្នឹងប៉ុន្តែបុគ្គលពិចារណាឈានឲ្យច្បាស់ចេះអញ្ចឹងស្រាប់តែចេញអង្គធัวមក
បច្ច័យគឺបានដល់មហាកតៈកុសល9ចេតសិក35អាហ្នឹងបច្ច័យណាដល់ទៅបច្ចយោបណ្ណៈបច្ចយោបណ្ណៈគឺនៅក្នុងមហាកុសល8ចេតសិក33ដែរនឹងអ្នកពិចារណានេះចេញមកមហាកុសលបាទមានអ្នកពិចារណាទៀតទេមានអញទៀតទេមានខ្លួនអញទៀតទេឃើញណាចេញអង្គធម៌មកគឺតួមហាកុសលនឹងឯងសូម្បីតែមហាកុសលញាណវិទ្យុតក៏នៅមានឈាននឹងជាអារម្មណ៍ដើម្បីពិចារណាបានដែរមហាកុសលញាណវិទ្យុតដែលប្រសិទ្ធបញ្ញាលើកលែងតែលោកកតរៈដែលមិនអាចកម្មយកជាអារម្មណ៍បានណានៅជាលោកិយៈគឺថាអាចកម្មយកជាអារម្មណ៍បានដូចតែលោភៈទោសៈមោហៈអីចឹងអញ្ចឹងដែលយើងធ្លាប់តែនិយាយគ្នាមកអញ្ចឹងថាចេញពីឈានហើយពិចារណាឈានថ្ងៃដែលនឹងបានឈានហើយណាហើយចេញពីឈានមកតែពិចារណាឈាននឹងយើងនិយាយអញ្ចឹងស្ដាប់បានអញ្ចឹងប៉ុន្តែតាមសេចក្តីពិតក្នុងពេលហ្នឹងគឺគ្មានសត្វគ្មានបុគ្គលអីទេទេកុសលោធម្មោកុសលសៈធម្មេសៈអារម្មណបច្ចយេអ្នកបច្ចយោកុសលធោជាបច្ច័យនៃកុសលធោដោយអារម្មណបច្ច័យឃើញទេគឺធោសុតសុតដែលកើតឡើងប្រុកយកនៅធោសុតសុតជាអារម្មណ៍ហ្នឹងមានយើងឯណាទៀតដែលឡែកអំពីរូបកាយនេះមានយើងឯណាដើម្បីជាអ្នកពិចារណានៅកុសលទាំងឡាយគឺធោហ្នឹងជាតួពិចារណាហ្នឹងណាហ្នឹងទី3ហើយទី4ត្រង់សម្ដែងអំពីសេខាកោត្រភុងបច្ចវេខន្តិវោទានំបច្ចវេខន្តិព្រះសេខាបុគ្គលពិចារណានៅកោត្រភូពិចារណាវោទានហ្នឹងត្រង់សម្ដែងអំពីបុគ្គលទៀតណាព្រះសេខាបុគ្គលហ្នឹងជាអ្នកពិចារណាហើយចាំមើលដល់តែចេញអង្គធัวមកនៅសេខាបុគ្គលទៀតទេបាត់បាត់ប្រកលបាត់ទៅអង្គធោឲ្យច្បាស់ចេះចេញមកអញ្ចឹងហើយប៉ិនអ្នកដល់ទៅព្រះអង្គសម្ដែងបលីនឹងចេញចេះសេខាកោត្រភុងបច្ចវេខន្តិវោទានញ្ញបច្ចវេខន្តិចេញប្រកលព្រះសេខាប្រកលនេះ